บาดสมครบชมิตรสู่บ่าวๆปกแม่ปู่มีงอมพร้อมស្រីบาดថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបងប្អូនខ្មែរណាបាទថ្ងៃនេះទឹកឡើងទី 就จัดหลายจิ้วกลายกระดังกลายสะไครบนําใบផ្ដល់ព័ត៌មានបានឃើញឡើងថ្មីថ្មីជាបន្តទៀតបងប្អូនខ្មែរណាបាទឡើយខ្ញុំលំអិតបន្តិចបងប៉ុណ្ណាបាទឡាននេះគឺប្រភេទតូចតាកូឡាឆ្នាំ 93 บาดนึสะอาดแม่นแต่ជាមួយនឹងតូចតាកូឡាឆ្នាំកៅ3បងប្អូនខ្មែរណាបាទ cốt cho mũi nó ca lịch cốt ấy cái chọi nơi mà chung cho mũi nâng tập năm sạch đây nâng sẽ nông ở miền trái miền bốc miền thu miền tây tây bằng bốn nơi phương át tật ở bằng bốn mày nó bạn บ่าแล้วบ่าวๆมากันเล็ดมือข้างบล็อกข้างក្នុងជាមួយខ្ញុំជាបន្តទៀតបាទ ធានាជួងបងប្អូនខ្មែរណាបាទជាមួយនឹងអបលេខសិនចាក់ទៅណីនៅកណ្ដាលស្អាតឡើងអត់តមានបញ្ហាស្រោមពូកទឹកព្រៀបចំដូររួចដេររួចជាស្អាតបងប្អូនខ្មែរណាបាទជាមួយនឹងផ្នែកជញ្ជាំងជួយនៅស្អាតភ្លឹងសំណុំអត់តមានបញ្ហាឡានបុកឡានប៉ះផ្លិតឡានទៅបងប្អូនខ្មែរណាបាទធានាជួងបងប្អូនខ្មែរបានឃើញហើយបាទនៅស្អាតមែនតើបាទជាមួយនឹងខាងក្រោយក៏ដូចគ្នាដែរបងប្អូនណា បាទខាងក្រោយឯផ្នែកជញ្ជាំងជួចជាមួយនឹងស្រោមពូកនៅផ្លឹងស្អាតទាំងអស់បាទធានាជូនបងប្អូនខ្មែរណាបាទនៅស្អាតផ្លឹងបាទបាទជាមួយនឹងបាទក្រោមពុនបាទកន្លែងមួយបាទក្រោមបាទបាទក្រោមគឺនៅថ្មីនឹងបងប្អូនខ្មែរណាអត់មានច្រេះអត់មានពុកអត់មានធ្លុះមានស្លេទេសាច់ដែកនៅផ្លឹងស្អាតទាំងអស់បងប្អូនខ្មែរណាបាទធានាជូនបាទ bạn là bóng phun mát cả lẽ mưa khang còn lọc khang mốc chùm mũi khi nhom chi bằng to tiền bạc bạc ní cút còi với bóng phun bạc cút còi với bóng phun bằng khơi nhỏ chùm mũi nó sạch đại ple nó plăng sơn nóng sát hoặc toàn bọc bạc với bóng phun á bạc từ nhà chún bạc khang chuế như khang nắm bạc nó sát plăng bạc từ nhà chún đang phun á anh nên bọc bạc từ đó bạc đang mốc đang còi bạc nó plăng sát từ đó bóng phun á bạc ជាមួយនឹងសាច់ដែកចាច់អីនៅភ្លឹងស្អាតទាំងអស់បងប្អូនបានឃើញហើយខ្ញុំបងប្អូនណាបានកាយអីគូតក្រោយគូតអីនៅស្អាតណាស់បងប្អូនណាអត់មានទាស់ចន្លោះត្រង់ណាទេបងប្អូនណាបាទនៅស្អាតភ្លឹងមែនតើបាទគូតក្រោយទាំងឆ្វេងទាំងស្ដាំធានាជូនអត់មានបុកប៉ះទាំងបងប្អូនណាបាទនៅស្អាតបាទឡោះកលិតទាំងឆ្វេងទាំងស្ដាំមិននៅភ្លឺស្អាតទាំងបងប្អូនណាបាទអត់មានបញ្ហាទាំងបងប្អូនណាបាទក្រុមបាត់អីនៅថ្មីជ្រឹងទាំងអស់បងប្អូន